bạn mình được trao nên thế bạn đẹp lúc phải trao mình được phải trao hay mình đang chụp màu khả năng ở đây hayนี่คือจิตtập hiệp hay bạn bạn tới cho room được trong campuchia bonประจวบคันแต่สมัยđược trong วอดเวระปัปปตารามhay วอดพนมเปรได้สถานในក្នុងคุมยี่อ๋องสระทปงขาดกระปุงสปือบาทให้นี่คือจีไงตีบุญคายอุสเปียชนำปีปอมาเพย์ปรามคือจีไงในการบันทีบนบรรจุคันในสมาร์ทไงตีมวยบาทให้ตัดเพียบตัวเตอร์ในตรงตีนี้ยังเมื่อเตอร์คือเคยทาไม่ยันบองโปนปัจจุบันรอดก็โดยเฉพาะบริษัทตัวเตอร์ได้เจอมาโชว์รูมในตรงการบันทีนี้คือชราญเมนเทนบาทชราญออมสองข้างสบแต่เนื้อลวดเนื้อลวดนั่นคือเมนในวันชราญเมนเทนบาทมีตั้งปีระบอบหอบจอกเมนตั้งแต่ปีระบอบปราบชราญเมนเทนบาทได้ไงตีมวยนะยอมมาทัวร์ดำน้ำเตอร์นั่นคือแต่ดาวเมาปีเจียงบาทเมาปีเจียงนั่นคือบาทแต่ดาวเมาปีเจียงนั่นคือทั้งไงเป็นกระไดเต็มดองบาทเป็นกระไดเมนเทนให้ประบาททัวร์ดำน้ำเตอร์ได้แต่สาไทยยังทัวร์ดำน้ำตามเพลย์เตอร์นั่นคือเมียนใดหอยพองไอพองก็เป็นไทยไปตลอดเตอร์ก็คืนการโจรวมปีปดบอสไซก็โดยจีบองโปปจีปรอดโจรวมในทางการปฏิบัติประจบคันในสมัยนั้นคือทัวร์เอาเยอะมีอารมณ์ทาสบายจัดบัตรอาภิบการหักเนยหนึ่งเตอร์ได้บ่าให้ยำเตอร์นั่นคือเตอร์มวยกุศลต่างออกนี้บ้านต่างออกนี้ต่างปุบต่างโกนก็โดยจีบองให้นางอมmìnhบ้านเตอร์โจรวมจมวยได้เป็นนิชงบ้านดาวมาดอลข้างกลอยในประเพณีหายยังกำลังตัดดิบจอมาติงซ้ำแผลมาจำนวนดำใบดะโจดึกนองรันดาวเสียม้าในตื้อในมวยในขนมประเพณีหายนี่คือเชียร์ตึกเพียประเพณีบาทคือประเพณีนี่คือสะอาดบาทเป็นขบายเป็นปุถุประวัติได้แต่ใส่กู้เชียร์กลุ่มนุพ่อตามจุนเจียงประเพณีจุ่มวิญแต่มาดองบาทไทยแล้วนี่คือยังบานมาดองตื้อข้างก้าวบาดได้ยังหาทางตึกโบบาดจิตตัวเตอร์ยังเตอร์โจรวมในกองการปฏิบัติจคันในสมาบางปนต่อออกนี้นะบาดคือยังเตอร์ด่ารันดาวสมามนต์โป้งคือในขังมุกประเพณีบาดให้ประเพณีในกองประพุทธศาสนาจิตตัวเตอร์คือประเพณีคือในมุกข้างก้าวบาดในตึกข้างก้าวได้ยังหาทางตึกโบยังคือบางปนต่อออกนี้จึงแต่น้อยยังจับน้ำคือเตอร์ด่าปีตึกโบหนึ่งมอมนบาดด่าตึกปีข้างก้าวทั้งมอมนเมายังเบียนจีสมเด็จบริการลอยไก่ดัดโดยการบูชีโดยการซองสิจาเมียนจำเนื้อทาดำใบยืนหนึ่งฉลองพอดดำปีตกตัวตามจำเนื้อในบางปนปัจจุบันเราต้องเนี่ยของใดปัจจัยการดัดนั่นคือยังจับประดามดัดปีตื้อขังมุกในประเทศคือตื้อขังการได้ยังหาทาตื้อเบาประต่อเป็นหนึ่งเมาส์ยังดัดเจียเตะขนาดปอดเตะขนาดปอดนั่นคือยังจับประดามตื้อขังสนามบันในทางประต่อปีโบมอยังโจลเราตื้อหักนี้คือจีตื้อได้ขังการเชียงขังทบงบางจังยังโจดอดันดาวตีปีนั่นคือโมตื้อหักนี้มาให้ย้ำเคยเนี่ยบองโปนปัจจุบันรอดคล้ายเลยเจเลยท้าคล้ายก็ดับปัจจัยมันก็ดับปัจจัยก็จับดาวเมาคือมันแมนโมปีขังมุกประเพณีเต้คือกอดจับดาวเมาคือปีขังกรอยประเพณีได้กอดจับปีตื้อขังหลักมาวิ่งบางจังคือเคยเนี่ยบองโปนปัจจุบันรอดคล้ายกอดมันจับร้อมกอดยูจะล้อมทางประเพณีในตื้อขังหลักอย่างนั้นนะบางจังคือกอดจับดาวด่าดันดาวเสมาปีตื้อขังหลักมาจังดันดาวเสมาได้ยังด่าตรำเต๋อคือยังด่าปีตื้อขังมุกคือตื้อโบบาดต่อโมตื้อหักนี้คือตื้อขังการเชียงขังทบงบาดไปด่าตื้อนั่งประตอมาเทียดยังโจมาดอตื้อทำไมมือเทียดหาทาตื้อเตะขนาหรือก็ตื้อเตะสันบาดตื้อขังทบงแปรไปเฮียบาดตื้อขังทบงแปรไปเฮียให้ตื้อตะเพียบจัดในเคยทามีนบองโปนปัจจุบันวัดก็โดยเชียเนี่ยโจรวมจีบเสคือประเพณีนี่คือปัจจัยสระสะอาดครั้งบาดมีนขบขบายรัชนาจีบเสมีนลำอตะดอยพุทธประวัติในตามอมจินเชียงประเพณีหนึ่งแต่มาดองบาดยังมือเตอปัจจัยสระสะอาดบาดให้นี่ใช่ยมให้นางกระโดดแสกระโปรงตะดะบริค่ากระโดดเชียประมวยจุนูนนำใบโบจีจุกุกุลปรับตะไตรในขนมตื้อขังตะบงได้ยังหาทาตื้อเตะขนาบาดเปย์ประจอบเป็นนางมาเทียดบาดยังจับน้ำโจลตื้อต่อเทียดหาทาตื้อนี่ระใดบาดตื้อนี่ระใดนี่คือเชียตื้อมวยได้ทัดในขนมตื้อ
ខាងត្បូងជាងខាងលិចបាទទិសខាងត្បូងជាងខាងលិចនេះគឺយើងមានរណ្ដៅសីមាទិសខាងត្បូងជាងខាងលិចដែលកំពុងតែធ្វើដំណើរទៅនេះហើយនេះកូនពៅរបស់ខ្ញុំមិនតាន់ពៅទេបាទកូនពូជបាទហើយយើងបន្តដំណើរមកដល់ទិសតសិននេះរដីនេះគឺឃើញមានបងប្អូនប្រជាពលរដ្ឋក៏ដូចជាលោកយាយតាគាត់អញ្ជើញទៅចូលរួមបូជានៅក្នុងទិសនេះគឺពិតជាច្រើនកកបាទមិនដឹងជាលោកយាយតាគាត់អញ្ជើញមកពីខាងណាខ្លះទេបាទហើយខ្ញុំក៏នាំអ៊ំនាំបងនាំមីងក៏ដូចជាកូនហ្នឹងក៏តដាក់ប្រាក់ដើម្បីបូជានៅគុណប្រតនត្រ័យនៅក្នុងទិសនិរដីនឹងផងដែរជាពិសេសដើម្បីបានជាប្រាក់នេះដើម្បីចាត់ចែងនៅក្នុងកម្មវិធីបុណ្យបញ្ចុះសមានេះផងដែរហើយកម្មវិធីបុណ្យបញ្ចុះសមានេះគឺរយៈពេលចាប់ពីថ្ងៃទី4ខែឧសភាខែ5នេះទៅរហូតដល់ថ្ងៃទី9បាទដល់ថ្ងៃទី9ខែ5នេះបាទអញ្ចឹងគឺរយៈពេល5យប់6ថ្ងៃបាទ5យប់6ថ្ងៃបងប្អូនណាបាទឥឡូវខ្ញុំបានបញ្ចប់ទិសនិរដីនេះហើយខ្ញុំបានមកដល់ទិសមួយទៀតគឺស្ថិតនៅក្នុងទិសទិសនេះគេហៅថាទិសខាងលិចបាទទិសខាងលិចឬមួយក៏ទិសបច្ឆិមាបាទទិសបច្ឆិមានេះគឺទិសខាងក្រោយព្រះវិហារបាទខាងក្រោយព្រះវិហារចំតែម្ដងគឺទិសខាងលិចនេះឯងដែលបងប្អូនយើងជាទូទៅតែងតែច្រឡំថាព្រះវិហារគឺមុខពីខាងលិចតាមពិតគឺព្រះវិហារគឺមុខនៅពីខាងកើតហើយជួបជាមួយភូសាន់សុកស្គាល់គ្នាបាទឡាយតែដាក់ទៅក៏អត់បាននិយាយរាក់ទាក់ជាមួយគាត់បងដែរបាទហើយមកទៀតទៅក៏ជួបអ្នកស្គាល់គ្នាច្រើនបាទជួបអ្នកគ្នាច្រើននៅនឹងជួបទាំងបងចាជួបទាំងអ៊ំយាយនៅនឹងមួយចំនួនទៀតឃើញថាគាត់ទៅចូលរួមត្រេកអរដែរហើយម្យ៉ាងវិញទៀតនៅក្នុងកម្មវិធីបុណ្យបញ្ចុះសមានេះគឺមិនងាយបានធ្វើទេបាទហើយនេះគឺខ្ញុំមកដល់ទិសមួយទៀតហៅថាទិសពីយប់បាទទិសពីយប់គឺទិសខាងលិចជាងខាងជើងបាទទិសខាងលិចជាងខាងជើងហើយឃើញថាមានបងប្អូនខ្លះគាត់មានជំនឿថាអំបោះសេវានឹងយកមកដើម្បីប្រោះព្រំសិទ្ធិពលីការឲ្យមាននៅស្ដីសុខស្ដីចម្រើននេះតាមជំនឿនៃការជឿជាក់របស់បងប្អូនប្រជាពលរដ្ឋយើងដែលទៅចូលរួមនៅក្នុងកម្មវិធីបញ្ចុះការបុណ្យបញ្ចុះខណ្ឌសមានេះទេណាបាទហើយម្យ៉ាងវិញទៀតដូចខ្ញុំបាទនិយាយពីខាងដើមអញ្ចឹងបុណ្យបញ្ចុះខណ្ឌសមានេះគឺនៅក្នុងវត្តមួយគឺធ្វើតែម្ដងទេបាទធ្វើតែម្ដងទេហើយបើសិនជាធ្វើពីរដងលុះត្រាតែករណីថាព្រះវិហារនឹងត្រូវខូចខាតឬមួយក៏ត្រូវជួសជុលកែលម្អធ្វើសារថ្មីឡើងវិញបាទធ្វើពិធីកម្មផ្សេងទៀតបានរៀបចំធ្វើពិធីបញ្ចុះខណ្ឌសមាសាថ្មីម្ដងទៀតបាទឥឡូវខ្ញុំបានបញ្ចប់ទិសហ្នឹងហើយខ្ញុំបានដើរមកបន្តទៀតមកដល់ទិសឧត្តរបាទឬក៏ហៅថាទិសខាងជើងហើយមកដល់ទិសនេះក៏ជួបជាមួយនឹងបងចាបាទសួរសុខទុក្ខគ្នាបន្តិចហើយតែដោយសារតែឃើញបងចាគាត់កំពុងតែមានតរៈជួយនៅក្នុងកិច្ចការនេះក៏អត់បានរាក់ទាក់អីជាមួយបងអីច្រើនទេបាទកុំឲ្យគាត់មានការទងន់ហើយក៏ជួបមួយពូសាន់សុកនឹងមួយចំនួនទៅហើយបន្ទាប់ពីដាក់បូជាហើយក៏យើងធ្វើដំណើរបន្តទៅកាន់ទិសឥសានបាទទិសឥសាននៅក្នុងទិសឥសាននេះផងដែរគឺជាទិសចុងក្រោយដែលទិសទាំង8នៅជុំវិញនេះគឺទិសឥសានទិសចុងក្រោយបាទដែលយើងមានការបូជាឲ្យឃើញថាបងប្អូនប្រជាពលរដ្ឋក៏នៅតែមានច្រើនទោះបីជាថាថ្ងៃក្តៅយ៉ាងណាក៏នៅតែមានបងប្អូនប្រជាពលរដ្ឋប្រជាលតាពុទ្ធបរិស័ទនៅតែអញ្ជើញមកចូលរួមច្រើនមែនទែនហើយម្នាក់មានទឹកមុខញញឹមញែមរីករាយជ្រះថ្លាជឿជាក់ថាការចូលរួមពិធីបុណ្យបញ្ចុះខណ្ឌសមានេះពិតជាបាននៅសេចក្តីសុខបាននៅសេចក្តីចម្រើនហើយក៏ជារឿងមួយដល់កម្រផងដែរសម្រាប់ការចូលរួមនៅក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសមានេះអ្នកខ្លះមានជំនឿថាបានធ្វើបុណ្យបញ្ចុះសមាគ្រប់7វត្តគឺរមែងរួចចាកអំពីអបាយភូមិអីផ្សេងចឹងទៅឥឡូវយើងគ្រប់ទិសទាំង8ហើយក៏យើងចាប់ដើមឡើងមកខាងក្នុងព្រះវិហារបាទពេលដល់ឡើងមកខាងក្នុងព្រះវិហារបងប្អូនពុទ្ធបរិស័ទឲ្យមនុស្សគឺកាន់តែច្រើនមែនទែនបាទមនុស្សកាន់តែច្រើនមែនទែនហើយមានទាំងអ្នកប្រគំភ្លេងពិណពាទ្យប្រចាំការនៅក្នុងព្រះវិហារនឹងទៀតគាត់ឲ្យចូលទៅព្រឺរួមព្រឺស្បែកតែម្ដងបាទហើយឃើញថាច្រើនបាទបងប្អូនប្រជាពលរដ្ឋយើងកំពុងតែសម្រុកចូលទៅ
បូជានៅខាងក្នុងព្រះវិហារនឹងគឺវាច្រើនមែនទែនបាទហើយក៏មានទាំងពីកម្លាំងសន្តិសុខជាការពារបងប៉ូលីសទាហាននឹងក៏មានការប្រចាំការគ្រប់កន្លែងបាទគ្រប់កន្លែងឃើញថាតើតើនឹងសន្តិសុខហ្នឹងក៏ល្អប្រសើរមិនជាបញ្ហាអីទេបាទក៏ប៉ុន្តែគាត់ណាអ្នកចូលរួមនឹងគឺមនុស្សរៀងច្រើនបន្តិចបងប្អូនណាមនុស្សរៀងច្រើនបន្តិចហើយនេះថ្ងៃទី1ផងណាបាទប៉ុន្តែគាត់ថាថ្ងៃនេះពិសេសត្រង់ថាថ្ងៃទី1ពិតមែនគឺចំនឹងថ្ងៃអាទិត្យបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងដែលមានការសម្រាកពីការងារនេះគឺគាត់បានអញ្ជើញទៅច្រើនអ្នកខ្លះក៏ទៅពីព្រឹកអ្នកខ្លះក៏ទៅពីថ្ងៃអញ្ចឹងទៅបាទហើយក៏ទៅហ្នឹងក៏លៃលោកតាមលទ្ធភាពធនធានហ្នឹងទៅហើយបន្ទាប់ពីខ្ញុំដាក់បូជានឹងនាំកូនស្រីរួចហើយនេះឲ្យកូនខ្ញុំបានដាក់គប់ចូលតែម្ដងមកខ្លាចដាក់អត់ចូលអញ្ចឹងវាគប់ចូលតែម្ដងបាទហើយបន្ទាប់ពីហ្នឹងមកទៀតបាទយើងក៏ត្រឡប់ទៅខាងក្រោយបន្តិចហើយក៏រៀបចំថតរូបថតអីបន្តិចបន្តួចទៅក៏យើងបញ្ចប់កិច្ចនៃការបូជាទិសទាំង9រួមផ្សំទាំងកណ្ដាលនឹងមួយទៀតទៅក៏យើងបញ្ចប់នៅក្នុងកម្មវិធីនៃការចូលរួមនឹងហើយក៏មិនជានៅយូរដែរបងប្អូនណាដោយសារតែទីមួយយល់ឃើញថាបើសិនជាយើងនៅយូរគឺក៏រៀងពិបាកដែរដោយសារជាអៀតឡានម៉ូតូហើយនេះទិដ្ឋភាពនៅក្នុងព្រះវិហារឃើញថាមានដំបោះសមាព្រមទាំងគំនូហើយនិងព្រះពុទ្ធរូបដែលតម្កល់នៅក្នុងព្រះវិហារនេះពិតជាស្រស់ស្អាតណាស់ពណ៌មាសរំលេចដោយឆបពណ៌ទាំងសីនៅពីខាងក្រោយហើយផ្ទាំងគំនូខាងលើព័ទ្ធជុំវិញក៏បានគូសហើយសពគ្រប់បាទហើយបន្ទាប់ពីចប់ពេកខាងលើហ្នឹងហើយក៏ខ្ញុំនាំកូនមកចូលខាងក្រោមទៅកូនក៏ឃើញឆ្នាំរបស់គេហើយអាបទូចនោះវាឃើញលុយក្នុងហ្នឹងវាចង់ចាប់ចូលលុយនឹងត្រឡប់មកវិញបាទហើយប៉ុណ្ណឹងឯងបងប្អូនណាហើយក៏មិនជានៅយូរដែរក៏ខ្ញុំមកបបួលបងហើយនឹងមិញហើយនឹងគូសាហ្នឹងក៏ត្រឡប់មកផ្ទះវិញទៅហើយមកតាមផ្លូវហ្នឹងគឺជាអៀតបាទជាអៀតដើរសឹងតែមិនរួចហើយកូនវិញបើសិនជាលែងដៃប្រកាសជាពំវែងបាត់ដៃបាទអញ្ចឹងគឺកាន់ដៃជាប់ជានិច្ចហើយមកហ្នឹងគឺបាទក្តៅផងអីផងក៏ប៉ុន្តែក៏សប្បាយចិត្តរីករាយដែរដោយសារតែយើងមិនងាយនឹងបានធ្វើកម្មវិធីបុណ្យបញ្ចុះខណ្ឌសមាដែរហើយនេះគឺព្រះវិហារបាទព្រះវិហារយើងមើលពីចម្ងាយទៅពិតជាស្រស់ស្អាតបាទស្រស់ស្អាតមែនទែនហើយកាលពីថ្ងៃឆ្លងចូលឆ្នាំខ្ញុំបានមកម្ដងដែរហើយយើងឃើញទិដ្ឋភាពស្អាតបែបនេះក៏មកចូលរួមនៅក្នុងថ្ងៃកម្មវិធីបុណ្យបញ្ចុះខណ្ឌសមានិសាទជាថ្មីម្ដងទៀតបាទហើយអញ្ចឹងក៏អរគុណច្រើនបងប្អូនទាំងគ្នាណាវីដេអូនេះក៏អត់មានអីវែងឆ្ងាយដែរគឺមានតែប៉ុណ្្នឹងទេហើយអរគុណច្រើនបងប្អូនទាំងគ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតមកដល់ពេលនេះហើយសម្រាប់បងប្អូនដែលមានបំណងនឹងសទ្ធាជ្រះថ្លាចង់អញ្ជើញទៅចូលរួមនៅក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសមានេះគឺមិនទាន់ចប់ទេគឺនៅសល់រយៈពេល5យប់6ថ្ងៃទៀតបាទបងប្អូនណាគឺចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី9ខែ5ឆ្នាំ2025នេះបាទគឺរហូតដល់ថ្ងៃទី9នឹងបានបញ្ចប់ដោយបរិបូរណ៍ហើយជាចុងក្រោយអរគុណបងប្អូនទាំងគ្នាបាទជូនពរសុខសប្បាយទាំងគ្នាអស់គ្នាបាទអរគុណយើងមើលស្ទាក់ដល់ហើយស្មាម៉ូនឹងតាំងពីម៉ោងមួយជាម៉ោងអត់បានលឿនទេហើយដល់ម៉ោង3ជា4ម៉ោងដល់ស្លាកអត់ទេយងក៏ជាស្រ័យហើយយើងយកណារងចាំយូរតាពីមិនទេដល់ក្នុងព្រះមុនដល់នេះស្ទាក់យ៉ាងទៀតសូម្បីតែខណ្ឌទៀតនេះការខណ្ឌណាវាក៏ទៅតូមពីខាងស្មាមុនមកវិញយើងយកអត់ចូលចុងគាត់នឹងគឺគាត់ឯងបាច់ហៅពីនេះយោក៏បាច់ហៅទេពីមកឯងរបស់ខ្ញុំណាណាពីមកឯងទាំងឯងប៉ុនពោះអាក្នុងព្រះខ្ញុំទាំងឯងប៉ុនក្នុងព្រះប៉ុនខ្លាំងណាស់ផងបាទឥឡូវរៀបចំចេញទៅផ្ទះវិញដោយសារមនុស្សច្រើនពេកអត់ហ៊ាននៅបន្តតិចទៀតទេទិញដកដឿងញ៉ាំម៉ែតិចអូនទិញហ៎ជាវាយប្រាំងមកកំប៉ុងម៉ែបងដកដឿង3000 6000កើតអត់បាទដាក់មកកំប៉ុងថ្មីតែថ្មី
nặng mơn bó rồi lùi không thằng miền đây